អូយបាយអត់ទេមើលបើទៅបងវាយមែនចឹងវ៉ាន់ធូស្រីអូអាក់អូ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 ទៅមកហាត់ឯងចាញ់ទីតាលមកតិចតែទីមកអត់ទេស្លាប់ទៅបាទអាវីដេអូបងបងដាក់ទីតាំងទៅទីតាំងមិនដែរចាំតាមរកផលសម្រាប់ទីតាំងមកក្រុមការងារកំពុងរៀបចំបាទប្លង់ថតទៅណាមួយពីរបីឈ្នាំបាទហើយនេះសតាអ្នកស្នងសតាអ្នកមួយទៀតអរិយមួយទៀតគុណណាបាទមានធាត់មានស្គរមានទឿមានក្បាលពោះតិចក្បាលពោះច្រើនបាទអស់មកហើយនេះពីអ្នកបងមួយដាច់ធលអត់ធ្មេញមើលអេចាស់ពីដើមចាស់ពីដើមមួយណាធ្មេញណាធ្មេញមិញសអត់តនលីសាធុអកដៅកដៅកឡាទៅថើចេញអូចង់ថតមួយគាត់ខ្លួនឯងបានដល់បងតោមកទួលផ្លូវហ្នឹងឯងបងបងកែរំចង់បាទបាទជិះរកកន្លែងថតបានល្អណាស់វាបរិយាកាសមាត់ព្រែកឯងអូអេមកបើយើងមកពីឆ្នាំតែអេមអាអូននេះថតតែឯងបងអញ្ជើញចូលមកពីមកបងអាអូននេះថតតែតែឯងអូនថតពីញ៉ាំមិនជាមិនឈ្គោះខំមកចង់ចង់សុខសប្បាយអូនបាទអត់ដឹងអាចង់ដែរបាទអូនបងឯងកែរំចង់ឈ្គោះបងមកឈ្គោះដែរអេគូឈួរដែរអេឈួរដែរដល់ដល់អេពូថងអ្នកលេងខ្នងពូថៃអូកាលនេះកុំនេះកាលអើអាវុធមហាផុតគឺមុននឹងដើរដល់គឺទៅបន់គាត់បាទបតាបតាថតចប់សុំមកគូអេពូថងបៃមួយស្មើទៅដល់បងបាទឯងដៃកាលបាញ់ឈ្នះបានបីអ្នកមហាបាយបាយអោយមកចាំខាច់ដៃមួយថ្ងៃនេះនេះសើចអូបងបងទៅបរំបងបងបងទៅបរំបងកាតទៅហ្នឹងបាទបងបងអានហ្នឹងបងបងអានថ្ងៃនេះនៅម៉ាស៊ីនធំទៀតជុំទៀតចឹងហ៎ថ្ងៃនេះអាចបងអត់គួចង់បាយមកសូបចូលបាយសុទ្ធថ្ងៃនេះ8ឈុតហ្នឹងបងវាយបាទ6ឈុតហើយយើងស្គាល់ឃើញថាតួអង្គមួយមួយមានយន្តបុរាណខ្មែរយើងមានរបៀបថាដូចជាណាយចែចំណាំគឺចូលចូលមាននេះរបស់ស័ក្តិសិទ្ធបាទបាទឥឡូវចេះលោកចៅអេវតងគាត់ពេលចំណាំយីគេចឹងយើងសុំស្នាប់ដល់លោកគ្រូមុនថ្ងៃនេះលោកគ្រូបានចូលរួមដល់ពេលខ្ញុំយើងសុំស្នាប់ទាំងអស់គ្នាចឹងលោកគ្រូមានអារម្មណ៍យ៉ាងម៉េចដែរបានចូលរួមជាមួយអូនយុវវ័យជំនាន់ក្រោយសប្បាយមានអារម្មណ៍ថាសប្បាយចិត្តសប្បាយចិត្តមែនតើបានចូលរួមអស់គ្នាជាមួយសពបងប្អូននេះហើយក្នុងរឿងនេះដែរក៏មានវត្តសាសនាដែរយើងដែរចឹងថាមានចំណាប់អារម្មណ៍ចឹងថាគាត់ណាភ្លាមទទួលភ្លាមហ្មងដើម្បីយើងអភិវឌ្ឍក្បាច់គុណយើងបាទនឹងការវាហើយទីតាំងក៏ស្អាតដែរនៅទីនេះបាទទីតាំងក៏ស្អាតមានធម្មជាតិស្អាតៗជឿណាស់បាទទីសាច់រឿងបាទអរសូមជម្រាបចាត់ដៃជូនបងមួយ
ទី2សូមអញ្ជើញបងប្រុសអាចារ្យធំបាទថ្ងៃនេះបងបានជួយជឿនខ្ញុំទទួលបានការតាក់ទងពីខាងលោកគ្រូវរៈបាទខាងលោកគ្រូបកតោនៅវត្តឋានហើយគាត់ថាគាត់ប្រាប់មកខ្ញុំអត់មានការសម្រេចចិត្តអីយូរខ្ញុំទទួលតែម្ដងដោយសារវាខ្ញុំយល់ខ្ញុំអត់ចូលចិត្តថតអីទេទៅបោះទៅអីទូទូអីខ្ញុំមិនងាយទេបាទមានថាប៉ុន្តែដល់ពេលអ្វីដែលលោកគ្រូវរៈគាត់បានប្រាប់វាត្រូវបេះដូងខ្ញុំបាទមានថាយើងនាំគ្នាមកថតរឿងរបៀបបុរាណហើយបានបំផុសឲ្យបង្ហាញអំពីក្បាច់គុនបុរាណខ្មែររបស់យើងរួមជាមួយនឹងអាគុំសំអាយុវាមានស័កយ័ន្តបុរាណមានអីជាដើមដល់ឡាក់ចឹងមកថាទុនកសាហើយសម្រាប់ពាក់អត់នេះស្ទើរតែយើងលែងសូវបានឃើញបាទដល់ពេលចឹងកុនមួយនេះខ្ញុំរំពឹងហើយនឹងសង្ឃឹមបន្តថានឹងបានคลายទៅជាសារដ៏សំខាន់សម្រាប់ផ្សព្វផ្សាយទៅកាន់ភ្ញៀវជាតិខ្មែរយើងខ្លួនឯងនិងអន្តរជាតិអំពីក្បាច់គុណអំពីវប្បធម៌មរតកដ៏ចារបស់ពុទ្ធការីជនដូនតាយើងបាទអរគុណច្រើនសឹងផ្លេតដៃមួយបាទអរគុណចង់ឲ្យចង់មកលេងពីថ្ងៃថាបានពៀលឲ្យបងគេមកខាងនេះភ្លឺបាទសូមចំណាក់អារម្មណ៍គិនមើលកលូនបាទសូមចំណាក់អារម្មណ៍បងតិចបាទកដងសម្រាប់បានសូមណែនាំលោកគ្រូថាដល់មកប្រកាសរំចងគាត់បានទទួលតំណែងជាទួចមេចៅស្ដេចក្រាញ់បាទអានក្នុងរឿងនេះគឺដឹកនាំការប្រយុទ្ធអញ្ចឹងបងមានចំណាប់អារម្មណ៍យ៉ាងណាដែរបាទខ្ញុំបាទគឺមានអារម្មណ៍ថាសប្បាយចិត្តពេលដែលមកថតគុណជាលើកដំបូងហើយណាមួយគឺបានបច្ចេកទេសថ្មីថ្មីពីលោកគ្រូវិរៈបាទលោកគ្រូសុខសប្បាយទេហើយលោកគ្រូក៏ចែកចាយចែកនឹងតិចនិចដល់ខ្ញុំបាទអំពីក្បាច់បុកតោថាយើងត្រូវឈានល្មិចឆាកល្មិចឆាកល្មិចបាទពិតជាសប្បាយចិត្តហើយក៏អរគុណលោកគ្រូដែលជួយផ្សព្វផ្សាយឬក៏គេហៅថាបញ្ចេញបទប្រាប់ខ្ញុំស្ដាប់ហើយក៏ជាក្បាច់ល្អបាទខ្ញុំនឹងធ្វើខ្ញុំនឹងអភិវឌ្ឍបាទពេលឡើងវ័យគឺខ្ញុំធ្វើតាមលោកគ្រូបាទពិតជាល្អខ្លីប៉ុន្តែយើងគឺច្បាស់បាទមួយដឹងមួយបាទសូមអរគុណបាទមានតិចតិចដែលបានចូលរួមជាមួយនឹងបងប្រុសតាធំលោកគ្រូអេពតបានខ្សែក្រេបងប្អូនមានសម្បល់ទេខ្ញុំគឺអត់ចេះស្គាល់តែខ្ញុំគិតថាមានអារម្មណ៍ស្បែកចិត្តមែនទែនដែលកត្តាខ្ញុំគឺចង់បង្ហាញពីអ្វីដែលជាតាក់ញ៉ាំរបស់ខ្មែរដែលជាគេរុនតាមរបស់ខ្មែរពីដើមដែលជាតើនៅស្បែកគុណបុកតោខ្មែរដែលខ្ញុំខំកសាងគេឈ្មោះដែលចូលរួមដើម្បីថែរក្សាអភិរក្សតែក្នុងពេលនេះខ្ញុំបានលើកកកកាយនៃស្បែកគុណបុកតោខ្មែរដើម្បីយើងមកប្រឡូកនៅផ្សាយយន្តខ្មែរដើម្បីឲ្យកូនខ្មែរគ្រប់បុធីតានៅប្រទេសជិតខាងឲ្យស្គាល់ថាអ្វីដែលជាតាក់ស្ញាំប្រកបរបស់ខ្មែរហើយនៅក្នុងរឿងនេះខ្ញុំសង្ឃឹមថានឹងមានការគាំទ្រពីប្រជាពលរដ្ឋច្រើនព្រោះរឿងនេះគឺបញ្ចុះបញ្ចាំងពីបុគ្គលតខ្មែរនិយាយថាវាបាត់បង់យូរហើយតែនៅពេលនេះយើងលើកឡើងដើម្បីប្រកបកាយលេងជាខ្សែយន្តដើម្បីកូនខ្មែរស្គាល់ថានេះជារបស់ខ្មែរប្រកបមិនមែនចម្លងពីគេទេអរគុណច្រើនសម្រាប់ក្រោយខ្ញុំបាទសូមជម្រាបជាម្ចាស់ផលិតកម្មក៏សូមអរគុណដល់បងប្រុសអាចារ្យធំបងការរំចំកែវរៈនិងលោកគ្រូអេពតងក្បាច់គុណរបស់បតានេះយើងបានផលិតជាខ្សែភាពយន្តរឿងបំណុលឈ្មោះយុទ្ធស
ង្ឃឹមថាបងប្អូនទស្សនិកជនទាំងអស់នឹងគាំទ្រនឹងការផលិតមួយនេះនៅក្នុងផលិតកម្មបដិហានឹងដូចជាការគាំទ្រដល់បងប្រុសកែរំចង់ដល់លោកគ្រូវិរៈនិងលោកគ្រូអេពុធំព្រមទាំងបងអាចារ្យធំតើតែជាអ្នកឆ្លាញ់នឹងវប្បធម៌អញ្ចឹងពួកយើងធ្វើនេះក្រុមធីមដែលយើងបង្កើតឡើងនេះគឺយើងមានចិត្តថ្លាមតែមួយបេះដូងតែមួយគឺលើកតម្កើងនៅវប្បធម៌ជាតិរបស់យើងអរគុណនិងសូមជម្រាបលាទាំងអស់គ្នា